មកទៅអីបាទអាខ្ញុំផ្លែសេចក្តីសុខទេចុះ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 មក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 អូនៅអូបងពិធីកអូជិបសួរបងតាតាហ៊ានដេញគាត់ចុះហ្នឹងអត់លុយអត់លុយលើថ្ងៃហ្នឹងអឺកុំកុំប៉ះឲ្យខ្ញុំប្រឡាក់ឲ្យខ្ញុំណាអូហូសំដីមាសប្រចាំឆ្នាំចាកុំប៉ះឲ្យខ្ញុំបាទផ្លេចប្រឡាក់ឲ្យប៉ុន្តែដៃខ្ញុំត្រូវលាងទឹក4 5ដងសំខាន់គេប៉ះណាអូផ្លេចអត់ពាក់សំដីចាជិបសួរសុខសុបាយអត់ចាជិបសួរលោកមហាជីបាទសុខសុបាយបាទមួយរយៈហ្នឹងរៀងសុខសុបាយរៀងខ្លាំងដែរបាទបាទបាទពួកហើយទៅມັນការងារមមាញឹកទៅយើងកាន់តែសុខសប្បាយមែនទេការងារច្រើនមិនអីយើងមិនបានលុយច្រើនអត់សូវមានការងារយើងក៏មិនសូវសុខសប្បាយដែរយើងឈឺតាមនឹងដែរបាទតែខ្ញុំការងារច្រើនឈឺច្រើនយូរទៅគឺមានអ្នក take care លោកម៉ាហើយជីមុខលុយតែម្ដងបាទចាពីណាក៏ដែរក៏មុខលុយដែរសបីតែប្រតិកម្មដែរកំពុងនិយាយហ្នឹងក៏មុខលុយដែរណាអញ្ចឹងបាទនេះតែប្រតិកម្មគេហ្នឹងមកនិយាយអត់យកលុយទេអត់ទេអត់យកលុយផងបាទចាអធិស្ស្រ័យណាអត់យកលុយមែនតាបងសឿនហើយថ្ងៃហ្នឹងលោកសារ៉ាលុយលើខ្ញុំហ៎បងណាខ្ញុំអត់មិននិយាយយកលុយខ្ញុំយកជាមាសតាបាទមកកម្មវិធីមកតឡឹងមែនទេយកប្រាក់ខែបាទអរគុណយាយលេងទេបាទអរគុណបងប្អូនអរគ្នាបាទដល់បានចំណាយពេលវេលាដ៏មានតម្លៃបាទចូលរួមនៅក្នុងល្ងាចនេះបាទនៅក្នុងកម្មវិធីរបស់ខារ៉ាបាយអរគុណខារ៉ាបាយដល់បាននឹងកដោផងខ្ញុំហេទៅតន់ឲ្យយកលឿនម៉េះឲ្យតាមពីសិនមុននឹងឲ្យធោះតែសំភារចោលសិនបាទអរគុណបាទអ្នកចង់ចង់សួរលោកម៉ាហើយជីបន្តិចបាត់ជំនាញទី2បាត់សម្រាប់ចូលឆ្នាំណាបាទបាទបាទព្រោះតែយើងគៀកចូលឆ្នាំហើយមែនទេបាទឥឡូវមានពិភពជូនពរបងប្អូនយើងឱកាសចូលឆ្នាំបាទជូនពរបងប្អូនយើងតិចតែបាទសុំជ័យបាទបាទខ្ញុំបាទម៉ាហើយជីបាទនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីក៏សូមជូនពរបងប្អូនខ្មែរទាំងអស់មិនថានៅក្នុងស្រុកខ្មែរក៏ដូចជាបងប្អូននៅឯនីបាទសមុទ្រសមុទ្របាទសូមជូនពរឲ្យមានសុខភាពល្អបាទកាលណាដែលយើងមានសុខភាពល្អលុយក៏មានតាមនឹងដែរព្រោះយើងមានកម្លាំងធ្វើការបើការរបស់យើងអត់មានសុខភាពល្អទេអត់មានលុយដែរបាទហើយលុយក៏ធ្វើអត់ទៅណាឆ្ងាយពីលុយហ្មងម៉ាហាជីនិយាយទៅបើបើតែខ្ញុំទៅហើយបាទគឺប៉ុណ្ណាឲ្យតែបានលុយសុខចិត្តនិយាយនេះមកនិយាយនេះពងឲ្យឈឺនេះចាបាទសមណាស់បាទសមណាស់ត្រូវតែជូនពូប្រុសមុខលុយស្រីមុខលុយហ่าពីណាគេមិនមុខលុយលោកសារ៉ាឡើងមកលើឆាកនេះក៏ដោយសារតែលុយដែរណែខ្ញុំបាទទាំងអស់គ្នាធ្វើការក៏ដោយសារតែលុយញ៉ាំខារ៉ាបានចាំបានលុយមុខមាសមុខមាសអូមុខមាសមានតែមួយអីចឹងហ៎អើគេលេងទេបាទមិនមែនមុខលុយអីទេប៉ុន្តែខ្ញុំក៏សូមគាត់តែចង់ឲ្យបងប្អូនខ្មែរយើងមានបាទមានលុយចាយទាំងអស់គ្នាបាទយើងឈប់ពិបាកទាំងអស់គ្នាហើយបាទចាំបាទចឹងហើយក៏សូមជូនពរការធ្វើដំណើរបាទសូមឲ្យធ្វើដំណើរគ្រប់បទឋានសូមឲ្យសុខភាពទាំងអស់គ្នាបាទកុំឲ្យមានគ្រោះថ្នាក់ចង់មានលុយចង់ក្លាយជាមហាសេដ្ឋីចំនួនថ្មីពីសាខារបាវនិងអ៊ីជីតានមានហើយបាទអរគុណបទទី3បងជាសុភាពបរងស្រឡាញ់បងចង់មិនខងទេស្រីបងជាអ្នកបដាដៃក៏រឹងជើងក៏រឹងដៃក៏រឹងរឹងគ្រប់កន្លែងទាំងអស់ស្រឡាញ់បងចង់តែមិនខងទេអូនរឹងកន្លែងណាខ្លះអូឥឡូវស្ទាបសិនអូដៃរឹងរឹងអត់មកឡើយខ្ញុំស្ទាបអេណែស្ងៀមចាំខ្ញុំស្ទាបដាដាស្ងៀមរឹងអត់រឹងអត់ទន់ណាតែពោះរឹងជើងជើងជើងរឹងហ៎ជើងជើងរឹងហ៎ជើងមកស្ទាបជើងរឹងអត់ណែណែស្ងៀមអេគេស្ទាបជើងទៅផៃថារឹងខ្ញុំស្ទាបចាស្ទាបស្ទាបហ៎ហើយស្ទាបមិនចាំបាច់ខ្វែទៅនោះអេហោហោអៀនណែមើលមករឹងណារឹងទាំងអស់ចាអត់តែក្បាលពោះរៀងទន់ទៅខាងក្រោយឲ្យចាប់មកស្រីយាយចាប់តែគេខ្លះចាប់អ្នករួមអូចារ៉ាហ៊ានចាប់ហ៎
អរគុណពីកម្មវិធីចាប់មកវិញចាបាទផ្ដល់ជូននៅខារ៉ាបាវបាទជូនលោកមកជាមួយកំពង់ពិសាពេលនេះផ្ទាល់តែម្ដងដើម្បីបន្ថែមការរឹងបាទបាទមកមួយថ្ងៃមិនបានឲ្យបាទជ្រៀងឡើងហត់ហើយនិយាយឡើងមកស្ទុះបានទៅមកឲ្យមែនហឹងធៀមតាមពិតខ្ញុំមើលជុំមើលមួយថ្ងៃហើយបាទចង់ញ៉ាំមែនចង់ញ៉ាំចង់ញ៉ាំតែញ៉ាំទៅមកញ៉ាំកោះឲ្យគីឡូរឹងណានិយាយទៅអត់ត្រូវគ្នាជាមួយពិធីករមកណាអ្នកបាត់ដំបងដែរតើបងប្អូនណាអ្នកបាត់ដំបងបាទលោកមកជីនៅស្រុកណាគាត់ថាអ្នកបាត់ដំបងដូចជាអត់មានមុខចឹងស្រុកណាស្រុកណាស្រុកញ៉ាំខារ៉ាបាវដើម្បីកាត់បន្ថយការរឹងណាហ្មងណាស្រុកស្រុកគេស្រុកគេស្រុកកំណាត់មកជាស្រុកណាស្រុកចូលមកយីរឹងចូលរឹងឡើងឥឡូវសយ៉ាចាសយ៉ាសយ៉ាជូនផ្កាមកតងណាអត់និយាយមើលឯងទេណាជើមនេះសង្សារជើមមើលហើយចាហ្នឹងហ៎ហ្នឹងហ្នឹងសង្សារជើមណាស្រឡាញ់អូនយ៉ាហ្នឹងហ្នឹងហ្នឹងអូនយ៉ាហ្នឹងសង្សារបដាច់មុខទៀតណាកុំញញ៉ៃយាយហើយសង្សួរតិចលោកលោកមកជីស្រុកណាស្រុកខ្ញុំអ្នកស្រុកបាត់ដំបងជន់ដំបងស្រុកបាត់ដំបងមកណាបាទអូស្រុកបាត់ដំបងភូមិដំណាក់លួងឃុំវត្តគោស្រុកខ្ញុំបាទគឺស្រុកខ្ញុំបាទកុំនិយាយស្រុកខ្ញុំបាទច្រើនអីស្រុករបស់ខ្ញុំបាទនេះបាទស្រុកខ្ញុំបាទគឺស្រុកបូរសីបាទអរគុណសូមសូមជួយសំជួយពិសាណាសំជួយខ្ញុំបាទកម្មការជូនបាទអរគុណសូមជួយអ្នកភ្លេងនេះគោដល់នេះមួយឈុតនេះបាទត្រូវជាមួយនឹងខារ៉ាបាវតែម្ដងបាទឆ្ងាញ់ទេ Idol Idol មិនមិនទៅខារ៉ាបាវ Idol វិញខ្ញុំ fan ខារ៉ាបាវខារ៉ាបាវមានច្រៀងណាឲ្យតែខ្ញុំធ្វើដំណើរទៅតាមបណ្ដាខេត្តបាទបើមិនពីកំពង់ទៅក៏បីកំពង់ដែរនៅក្នុងឡានស្ទាបតែម្ដងគាត់ថាយើងញ៉ាំដល់ពី3កំពង់ហ្នឹងរឹងស្លាប់ហើយយើងញ៉ាំដល់ពេលដែលអស់កម្លាំងហើយនឹងពេលដែលងងុយគេងពេលបើកឡានបងពេលទុនណាពេលទុនខារ៉ាបាវជំនួយច្រើនបាទចាជំនួយឲ្យរឹងភ្នែកទៀតណារឹងភ្នែកវាស្វាងអាចបើកឡានយ៉ាងនេះបើរត់តែរឹងតែម្ដងចាំបងឯងហ្នឹងនិយាយតែពីរឿងរឹងប្រធានបទថ្ងៃនេះគឺរឹងហ្មងចាំមកពិភពស្រ័យបទចម្រៀងរឹងធ្វើអ្វីអរគុណចាឥឡូវជូនមកកត្រទៀតសូមរឹងតាមការគួរណាបាទអរគុណដល់ខារ៉ាបាវបើជួយកាន់ទៅណាបាទខ្ញុំសុខជួយកាន់កាន់កាន់ខ្លួនឯងអរទៅលេងទៅលេងទៅលេងណាបាទដល់ខារ៉ាបាវនឹងអ៊ីជីតាន់ដល់បានផ្ដល់ជាកាដូជូនដល់ខ្ញុំបាទហើយផ្ដល់ជាកិត្តិយសជូនដល់ខ្ញុំបាទនៅក្នុងថ្ងៃនេះផងដែរសូមជូនពរឲ្យភេទជ្ជៈទាំងពីរបាទខារ៉ាបាវនឹងអ៊ីជីតាន់ឲ្យកាន់តែជោគជ័យជានេះទៀតហើយបងប្អូនខ្មែរបាទទទួលស្គាល់និងគ្រប់គ្រងជារៀងរហូតផងដែរបាទត្រឹមត្រូវបាទអរគុណសម្រាប់មហាជ័យឯងសម្រាប់សិនបាទដូចជាវគ្គក្រោយជួបជាមួយនឹងការ featuring ជាមួយនឹងពេជ្រធនាផងមែនទេបាទបាទខ្ញុំមានបទចម្រៀងពីរបទទៀតបាទជាមួយនឹងលោកពេជ្រធនាអូបងស្រាយបាទរួមគ្នាតែម្ដងបាទហើយសំលាក់សិនលាក់សិនលាក់សិនបាទលាក់សិនអញ្ចឹងបងប្អូនកុំតានអបញ្ញត្តិគេឋានវិញបាទយើងនៅជាប់តាមវិធីទាំងអស់គ្នាយើងនឹងបានសុបាយទាំងអស់គ្នាផងដែរអរគុណបាទសូមជួយទទួលបាទអត់ទទួលអត់បានណាប្រហែលចា